បាទបានពីរក្បាលទៀតហើយបងប្អូនណាបានពីរក្បាលទៀតហើយតែលើកនេះបានខុសសពមួយដងបងប្អូនណាបានដោយសារតាតែបានគោដួលមួយគោឈោមួយបាទនេះដបងឡើយនេះបងទីដបងឡើយបងស្រីកាត់ឆាតទៅមើលគោដួលតែមួយទេមើលតែគោដួលមួយទេបងប្អូនណាបាទនេះបាទឆាតតាម Facebook មកបាទអញ្ចឹងក៏ហេតុធូរចេញទៅពីព្រឹកបលឹមស្រាងឡើងប្រយណាបាទមួយទឹកមួយឯងពាក់កៅហើយប្រយប្រយនេះបានទៅដល់ក៏ចុះពីផ្លុកកស៊ូទៅហើយជិះខ្ទង់2 3គីឡូបាទ2 3គីឡូក៏ទៅដល់កន្លែងផ្ទះក៏ដែរបាទផ្លុកស្រួលហំក៏តាមវាស្រែទៅណាបាទនេះអញ្ចឹងបងប្អូនមានគោមានអីលក់តេតុំហេធូបានបងប្អូនណាបាទតេតុំមកបាទតេតុំមកដល់ទៅមើលឲ្យបាទឲ្យថាយើងជីមទូទៅដល់បាទនេះទៅឡើងទៅដល់ផ្ទះក៏ដែរដល់ផ្ទះក៏ស៊ូបងប្រុសណាគោដួលណាបងដួលម៉ងហើយគេថាទៅដួលម្សិលមិញដែរទៅដួលម្សិលមិញពេលថ្ងៃទៅគេក៏ត្រូវធ្វើប្រក់ដបូលឲ្យវាកុំឲ្យវាក្តៅនៅឃើញថាទុកចាក់ថ្នាំចាក់អីមើលទៅវាដល់ពេលយើងមើលទៅពេតមកមើលទៅអូមានវាថោះចកេះអីបានចាក់វាមិនក្រោកទេពេលហ្នឹងគេក៏ហៅយើងទៅមើលទៅកុំឲ្យស្រកសាច់ទិនបាទនេះបាទដួលម្សិលមិញហ្នឹងគេហៅយើងទៅមើលបន្តឲ្យបាទនេះទៅមើលបន្តឲ្យដាក់បញ្ឈូទៅសបជូរអីដែរនេះតែដួលម្សិលមិញម្សិលមិញផងថ្ងៃមួយដែរគោកឹតអញ្ចឹងមិនដែរលើកនេះដួលទី2ដែរដួលគូទី2នេះគូនេះហើយគូនោះស្រាញ់អញ្ចឹងមកឈោដួលនេះឈោដួលនេះគាត់ថាមូលហេតុដួលអាចថាមេមុនវាជុលវាពេកជុលវាបាត់ដៃបាត់ជើងពីរដងទៅទៅចឹងអញ្ចឹងថ្លៃថោះចកេះគូនេះបាទថោះចកេះបាក់ចាក់មិនជាទេថោះល្មូតតាគិល្មូតចកេះនេះថាមិនជាទេណានៅថាត់ដៃហើយកលាំងពលាំងស៊ីស្មោកដាក់ទាំងកងទាំងកងដាក់អស់ដាក់អស់បងណាក៏ប៉ុន្តែមើលទៅវាមិនកើតខ្លាច់ស្គមទៅកណ្ដាខាតណាចឹងក៏តេតទៅហៅហេធូឲ្យមកមើលប្រាប់មកបាទហេធូមកក៏មិននិយាយយូរទេបងដោយសារតែគោយើងធ្លាប់រស់ស៊ីជាមួយគ្នាហើយបាទធ្លាប់ទិញគាត់បាទប្រហែលដងដែរចឹងនេះក៏ប្រាប់គាត់ទៅថ្លៃទៅនិយាយដល់ម៉ាត់ហ្នឹងឲ្យតែម៉ាត់យូរទៅថាយើងឲ្យលើសថ្លៃណាបាទឲ្យលើសឲ្យសំថ្លៃទៅវិញទៅមកមកយើងក៏បានទិញទួចទៅគាត់ក៏ថាវាខាតទៅហើយប៉ុន្តែគាត់ថាយើងជួយថ្លៃគាត់ឲ្យវាសំរុំទៅបាទនេះចឹងគាត់ធ្លាប់លក់អាមុនមួយតែដឹងតារាប៉ុណ្ណេះគាត់ក៏បាទបន្តមកយើងក៏ឲ្យលមកមកយូរហ្នឹងបាទនេះឲ្យលមកមករាប់មកដល់ហើយបាទមុនយើងឡើងគូយើងរឹបលុយកាត់មុនសិនបាទនេះមុនរៀបចំឡើងគូហ្នឹងបាទនេះចុះឲ្យលមកហត់ណែដកលុយមកសិនមកបាទដោយសារលុយឲ្យហេតុដាក់តាមខ្លួនចឹងនេះទៅផ្ញើតាមលមកមកតាមក្រោយអញ្ចឹងមកលមកមកដល់ហើយក៏យើងយកលុយទៅចាយកាត់ទៅនេះចាយលុយកាត់មុនទៅបាទហើយតែពងតែយូរតែមានមេដួលនឹងមួយទេតែប៉ុន្តែឃើញអាឈ្មោះក៏រៀងស្អាតដែរផែនបាទដែរអញ្ចឹងក៏សុំចែកកាត់មួយទៀតទៅបាទគេញឹមញឹមទៅក៏ព្រមឲ្យយើងចែកយើងមួយទៀតទៅបាទពីរក្បាលរបស់បានដេកមួយឈោមមួយទៅបាទបងសាច់បងប្រុសបាទគេគិតអ្នកធ្លាប់គិតអ្នករូស៊ីទិញគោប្រុសដែរបងទិញគោប្រុសលក់បាទគេប្រុសលក់ប៉ិនគេកាន់តែផែនបាមកកាន់តែផែនបាដែលដួលនេះមានដួលគោគិតឯគួរឲ្យបងអូនគិតបាទបងអូនគិតនៅធ្វើការនៅប្រទេសថៃបាទគោបងអូនគិតដួលអានេះមួយទៀតចូលពីរក្បាលហើយបាទដួលចូលពីរក្បាលហើយបាទនេះហេធូចៃលុយគិតមុនបាទអាគោឈោលុយបាទអាគោរស់អាគោឲ្យដេកនេះលុយខ្មែរបងបាទនេះចឹងហើយបាទយើងចៃលុយកាត់ទៅបាទចៃលុយកាត់ហើយគាត់រៀបបច្ចៈត្រឹមត្រូវអស់ហើយបាទអញ្ចឹងយើងរៀបចំបាទទាញឡើងបាទគាត់ហៅគ្នាគ្នាគាត់មក2នាក់ទៀតបាទដោយសារយើងឡើងតែគ្នា2នាក់ឡើងអត់រួចទេគូវាធំដែរបងណាគូវាធំដែរមានតូចមកនេះគូនេះបាទអូស2នាក់3នាក់អូអត់ក្រើកទេបាទអូអត់ក្រើកទេគាត់វាធ្ងន់ណាស់នេះប្រៀបមកយើងឡើងបានមួយហើយបន្តមកឡើងឈ្មោះនេះទៀតនេះបាទទាំងអស់គ្នាមក2 5នាក់បាទប្រុស5នាក់ទាំងខ្ញុំមួយដែរណាជួយអូជួយទាញឡើងមេមិញបាទបានឃើញកម្មវិធីឡាយឡើងអស់គ្នាមានថាថតទេបាទឡាយទីឡើងអស់គ្នាមានបានថតទេអានេះក៏ឡើងហើយក៏បានថតហើយនេះនេះកំពុងលើកនេះបាទអញ្ចឹងនេះបានតែ2ដែរបាន2ដែរបាទបានមេដេកនឹង1ហើយនឹងអាឈ្មោះឈោនឹង1បាទនេះបើតើមកអស់មកចូលកន្លែងថាត្រេតរងបាទកន្លែងនេះ
បាទអញ្ចឹងយើងវាមានតែមួយច្រកដែរគូតែវាដួលបាក់ចកេះបាក់ចកាំងហើយយើងមានតែមួយច្រកដែរហ្នឹងយើងកុំឲ្យថាអីថាបានមកដល់បាននេះធ្វើម៉េចទៅវាជីវិតវាមិនទៀងមិនថាមនុស្សមិនថាសត្វហ្មងណាបាទនេះយើងរៀបចំវានៅដែរហ្នឹងតោះបាទអញ្ចឹងបងប្អូនមានត្រូវការតម្រូវការលក់គោលក់អីបាទមិនថាគោដេកគោដួលទេតេតុកមកហេធូបានគ្រប់ពេលវេលាប្រហែលណាបាទវីដេអូនេះមានតែប៉ុនេះបាទបងប្អូនសូមអរគុណច្រើនបាទសូមជម្រាបលាបាទ